សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងនឹងសិក្សាទៅជាមួយនឹង Perpendicular Constraint គឺជា constraint មួយប្រើដើម្បីឲ្យធាតុពីរឬច្រើនគឺវាកែងគ្នាឥឡូវខ្ញុំចូលទៅបង្កើត sketch មួយខ្ញុំ click ទៅលើ sketch ហើយខ្ញុំ activate ទៅលើ line ហើយខ្ញុំបង្កើត sketch របៀបនេះអូខេអញ្ចឹងខ្ញុំ double click ដើម្បីធ្វើការផ្ដាច់វាអញ្ចឹងយើងពិនិត្យមើលថាសម្រាប់ sketch នេះបន្ទាត់នេះហើយនឹងបន្ទាត់នេះគឺវាកែងគ្នាកាលណាកែងមានន័យថាមុំរបស់វាគឺ90ដឺក្រេអញ្ចឹងបើសិនបើកាលណាយើងចង់ឲ្យវាកែងគ្នាយើង select អូខេយើង select មួយហើយយើងចុច shift select មួយទៀតហើយយើងចូលទៅកន្លែង more ហើយយើងយកពាក្យថា perpendicular យើង click លើវាមកអូខេអញ្ចឹងគឺសញ្ញា constraint វាបង្ហាញប្រាប់យើងថាបន្ទាត់2ឬក៏កត់2ហ្នឹងគឺវាកែងគ្នាទោះបីយើង move វាយើង click វាយើង move វាទៅណាក៏ដោយគឺវានៅតែកែងគ្នារហូតដោយសារវាមាន constraint constraint ហ្នឹងគឺជា tool មួយប្រើដើម្បីចាប់ឲ្យធាតុហ្នឹងគឺវាទៅតាមអ្វីដែលយើងកំណត់បើសិនបើយើងកំណត់ឲ្យវាកែងគឺវានៅតែកែងរហូតបើសិនបើកាលណាយើងចង់ធ្វើការផ្លាស់ប្ដូរវាលុះត្រាតែយើងលុប constraint ចោលយើង delete ចោលអញ្ចឹងយើង click លើវាហើយយើងចុច deleteចឹងដល់ពេលណាយើង move វាថាខ្ញុំ move នេះ move វាឡើងទៅលើអញ្ចឹងវាលែងកែងទៀតដែរលុះត្រាតែយើងដាក់ constraint វិញមិនវាកែងឥឡូវខ្ញុំលុបចេញខ្ញុំចូលទៅបង្កើតជាអង្កត់ពីរផ្សេងគ្នាអូខេអង្កត់នេះមួយមកហើយខ្ញុំបង្កើតអង្កត់មួយទៀតអូខេអញ្ចឹងយើងមើលសម្រាប់អង្កត់ពីរនេះគឺវាអត់កែងគ្នាបើសិនបើយើងចង់ឲ្យវាកែងគ្នាគឺយើង select វា click ទៅលើអង្កត់ទី1មកយើងចុច shift ចុចទៅលើទី2បន្តមកទៀតយើងចូលទៅកន្លែង more នេះ click លើ more មកហើយយើងយកពាក្យថា perpendicular click លើវាមកអញ្ចឹងគឺវាកែងឃើញទេវាកែងគ្នាយើង click យើង move វាយ៉ាងម៉េចក៏វានៅតែកែងគ្នារហូតហើយវាមានសញ្ញា constraint វាប្រាប់យើងថាអង្កត់នេះកែងជាមួយនឹងអង្កត់នេះយើងឃើញវាតម្លាក់ចំណោលកែងមកកន្លែងនេះគឺជាមុំ90ដឺក្រេខ្ញុំលុបវាចេញ select យកទាំងអស់មកហើយចុច delete key អញ្ចឹងសម្រាប់ perpendicular គឺជាយើងនិយាយថាវាជា tool មួយឬក៏ជាឧបករណ៍មួយប្រើដើម្បីឲ្យធាតុពីរឬច្រើនហ្នឹងគឺវាកែងគ្នាអញ្ចឹងសូមអរគុណសូមជម្រាបលា